សម្រាប់គ្រប់មនុស្សគ្រប់គ្នាតែងតែរវល់ណាស់ពេលបច្ចុប្បន្ននេះគិតរឿងសេដ្ឋកិច្ចគ្រួសាររកលុយរកកាក់ដូច្នេះពិបាកនឹងជូនកូនចៅទៅពេទ្យណាស់ខ្ញុំគិតថាផលិតផល Spirulina នេះបងប្អូនស្គាល់ហើយ Spirulina គឺសារាយបាតសមុទ្រដែលងាយស្រួលមែនទែនសម្រាប់ក្មេងគឺប្រើ2ព្រឹក2ល្ងាចហើយសម្រាប់មនុស្សចាស់គឺយើងប្រើ10ព្រឹក10ល្ងាចតិចបំផុត5ព្រឹក5ល្ងាចសម្រាប់មនុស្សចាស់បាទអញ្ចឹងផលិតផល Spirulina នេះគឺពិសេសមែនទែនហើយងាយស្រួលប្រើទេបងប្អូនអត់មានអីពិបាកទេគឺយើងអាចហូបមកទៅពីក៏បានហូបមួយទឹកក៏បានបាទអញ្ចឹងវាពិសេសមែនទែនហើយបើយើងបុកឲ្យម៉ត់យកមកលាបមុខក៏បានគឺធ្វើឲ្យស្បែកមុខយើងបើមានសំណើមហើយកាត់បន្ថយមុនកាត់បន្ថយស្នាមអុចបាទបាទSpirulina នេះសម្រាប់ក្មេងគឺវាកាត់បន្ថយអាលៀកតងសួតនិងអាលៀកពវៀនអញ្ចឹងក្មេងអាសាកើតជំងឺនេះមែនទែនហើយវាជួយឲ្យសុខភាពល្អហើយវាជួយឲ្យកូនលោកអ្នកមានការចងចាំបានល្អបាទអញ្ចឹងចង់ឲ្យក្មេងរៀនប៉ាកែគឺយើងប្រើ Spirulina នេះសម្រាប់មនុស្សចាស់វិញចង់ឲ្យដុតជាតិខ្លាញ់ចង់ឲ្យសម្អាតជាតិពុលនៅក្នុងឈាមនិងបង្កើនអុកស៊ីហ្សែននៅក្នុងក្រពះឈាមនិងបង្កើនការផលិតក្រពះឈាមក្រហមបានល្អដូច្នេះយើងត្រូវប្រើ Spirulina នេះបានគ្រប់គ្នា Spirulina គឺជាផលិតផលមួយហៅថា100គុណដែរផ្នែកជីវជាតិបៃតងបាទដែលមាន Chlorophyll យ៉ាងច្រើនហើយ Spirulina របស់យើងនេះគឺវាជា Perfect Spirulina ដែលសម្រាប់ជួសជុល Wall Cell Broken មានតែជួសជុលជាងកោសិកាដែលខូចឲ្យមានដំណើរការបានល្អឡើងវិញដូច្នេះលោកអ្នកអ្នកគិតដល់សុខភាព Complex Spirulina ដែលយើងមានបោះដុំនិងលក់រាយបាទដែលលោកអ្នកទិញក្នុងតម្លៃដូចទិញពីរោងចក្រអញ្ចឹងដែរសម្រាប់ Spirulina 300គ្រាប់គឺតម្លៃ25ដុល្លារទិញ1ថែម1ទិញ2ថែម10ទៅ4រីឯ Spirulina 500គ្រាប់គឺតម្លៃ45ដុល្លារទិញ1ថែម1ទិញ2ថែម10ទៅ4សម្រាប់1200គ្រាប់តម្លៃ95ដុល្លារទិញ1ថែម1ទិញ2ថែម4ដូច្នេះបើយើងទិញ1បាន2កំប៉ុងបើយើងទិញ2កំប៉ុងយើងបានដល់ទៅ6កំប៉ុងមានតែទិញ2ថែម4សរុប6កំប៉ុងវត្ថុធាតុដើម1000មុខផ្សំដោយលោកគ្រូអសិទ្ធបរានស៊ូសេងហួរព្យាបាលជំងឺស្លាប់មកជាងខ្លួនអត់កូនខ្សោយផ្លូវភេទទឹកនោមផ្អែមលើឈាមរោគស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទវាទៅជំងឺដែលពិបាកក្នុងការព្យាបាលជំងឺកាចកាចសាហាវសូមកុំតន់អស់សង្ឃឹមក្នុងការព្យាបាលអសិទ្ធបរានយើងគឺផ្សំពីឫសឈើធម្មជាតិសុទ្ធ 100% មានឫសឈើខ្មែរបូកនឹងចិនហើយចិត្តខ្ញុំនេះក្របលឿងត្រូវជំងឺទូទៅក្របហមនេះជំងឺមហារីកទឹកនោមផ្អែមលើឈាមអមជាងខ្លួនក្របខ្មៅនេះគឺឯកទេសទៅលើខ្សោយផ្លូវភេទអត់កូនអញ្ចឹងប្រម៉ូសិនក្នុងម្ដបនេះម្ដបនេះប្រម៉ូសិនទិញ1ថែមជូន12ណាបងប្អូនណាទិញ1ថែមជូន2អញ្ចឹងសូមតាក់ទងមក inbox page ឬក៏តាក់ទងមកលេខទូរស័ព្ទដែលមាននៅក្នុងផេករបស់ក្រុមហ៊ុនរាល់ព័ត៌មានបន្ថែមអសិទ្ធបរានយើងគឺផ្សំពីឬឈើធម្មជាតិសិទ្ធ 100% មានឬឈើខ្មែរបុកនឹងចិនស្រាយសមុទ្រ Spirulina នេះគឺទៅលើជំងឺទូទៅមានបញ្ហាក្រពះពោះវៀនរោគស្ត្រីរ៉ាំរ៉ៃធ្លាក់សដុំសាច់ដុំគីនិយាយទៅជំងឺគ្រប់ប្រភេទទាំងអស់អ្នកដែលកត់អាសាកោសខ្យល់អាសាហប់ថប់ធុងអីហ្នឹងគឺអាចប្រើបានប្រកាយមែនទែនសម្រាប់អ្នកដែលហើយហត់សោះសាយអស់កម្លាំងអបសើមានក្របឈាមក្រហមព្រោះវាមានទូទីក្នុងការបង្ការក្របឈាមក្រហមបានច្រើនទឹកកំប៉ុងគឺមានយើងមាន500គ្រាប់មាន1200គ្រាប់និង300គ្រាប់អញ្ចឹងខ្ញុំសូមប្រាប់តម្លៃសម្រាប់តម្លៃ300គ្រាប់មកកំប៉ុង25ដុល្លារទិញ1ថែម1ប្រម៉ូសិន500គ្រាប់មកកំប៉ុង45ទិញ1ថែម1បាន2ទិញ2ថែម14ប្រម៉ូសិនសម្រាប់1200គ្រាប់កំប៉ុងធំមកកំប៉ុង95ដុល្លារទិញមកកំប៉ុងថែមជូន2កំប៉ុងទិញ2ថែម4ដូចគ្នាអញ្ចឹងក្រុមហ៊ុនគឺមានការបន្ថែមច្រើនមែនទែនទៅលើបងប្អូនទាំងអតិជនចាស់និងថ្មីសូមធានាជូនថាសារាយសមុទ្រនេះគឺធម្មជាតិសុទ្ធសាធអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូនទេដោយសារវាជាសារាយនៅបាតសមុទ្រសម្បីតែត្រីសាឡាមនក៏ស៊ីសារាយនេះក៏មានកម្លាំងមាំមួនគឺវាអាចមានកម្លាំងហក់ដល់ទៅ4ម៉ែត្រផ្ទះល្វែងហើយខ្លាឃ្មុំដែលស៊ីត្រីសាឡាមននេះក៏មានកម្លាំងខ្លាំងអាចអត់អាហារដល់ទៅ1អាទិត្យអសិទ្ធបរានមេងហេង100គុណនេះឯកទេសទៅលើជំងឺទូទៅជំងឺដូចជាស្លាប់មកជាហៀងខ្លួនទឹកនោមផ្អែមលើឈាមមហារីករោគស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទអ្នកអត់មានកូនខ្សោយកលៀងខ្សោយផ្លូវភេទគឺអាចព្យាបាលបានមានសិទ្ធិពោះជាវត្ថុធាតុដើមឲ្យផ្សំចេញពីឫសឈើជាច្រើនរយមុខគឺមាននៅក្រុមហ៊ុនលោកគ្រូអសិទ្ធបរានស៊ូសេងហូអញ្ចឹងតម្លៃមួយកញ្ចប់នេះធម្មតាមួយខែប្រើអស់ពីរកញ្ចប់នេះមួយកញ្ចប់នេះគឺប្រមូលសិនឆុតមួយឆុតថែមួយឆុតក្នុងមួយឆុតហ្នឹងប្រើបានដល់ទៅ3ខែ150ដុល្លារថែមួយឆុតទៀតចឹងបងប្អូនប្រើបាន3ខែ
អ្នកដែលគាត់ចូលចិត្តហូបតែជាប្រចាំដើម្បីសុខភាពដុតជាតិខ្លាញ់ជួយបេះដូងជួយសុខភាពទូទៅអញ្ចឹងអាចតាក់តងតែងតែបៃតងពីក្រុមហ៊ុនលោកគ្រូសុទ្ធបារានស៊ូសេងហូបបានមកកញ្ចប់ធំនេះមាន40កញ្ចប់តូចនេះតម្លៃ15ដុល្លារបងប្អូនទិញយកច្រើនមានតម្លៃធូរជាតម្លៃបោះដុំតាមនោះទៀតដើម្បីយកទៅលក់បន្តប្រម៉ូសិនសម្រាប់អ្នកដែលគាត់ប្រើគឺយើងទិញ5គឺថែមជូនមកកញ្ចប់ធំហ្មងអញ្ចឹងបងប្អូនគាត់ចូលចិត្តហូបកាហ្វេជាប្រចាំកាហ្វេនេះគឺអត់មានភ័យធ្វើទុកបេះដូងញាន់ធំញ៉ាំទៅគេអត់លក់គឺអត់ទេអ្នកមានបញ្ហាហូបកាហ្វេលើទីផ្សារបានគឺធានាប្រើបានណាមួយថ្ងៃចង់ញ៉ាំ2 3កែវក៏អត់បញ្ហាដែរអញ្ចឹងកាហ្វេនេះគឺជាកាហ្វេអាហារបំពេញជួយដល់សុខភាពទូទៅសុខភាពបេះដូងដុតជាតិខ្លាញ់ស្រួលបាត់ជើងគឺជួយទាំងអស់ពិសេសសម្រាប់អ្នកដែលគាត់និយមចូលចិត្តហូបកាហ្វេជាប្រចាំអញ្ចឹងមួយកញ្ចប់នេះគឺមាន30កញ្ចប់តូចមួយកញ្ចប់ធំនេះមាន30កញ្ចប់តូចតម្លៃ15ដុល្លារបងប្អូនគាត់ទិញប្រម៉ូសិនគឺយក5កញ្ចប់ធំតាមជូនមួយកញ្ចប់ធំអញ្ចឹងមានរសជាតិឈ្ងុយឆ្ងាញ់ហើយមាន3រសជាតិក្នុងហ្នឹងគឺអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូននេះសូមធានាជូនណាតើណាផ្លែឈើនេះគឺអត្ថប្រយោជន៍សម្រាប់អ្នកដែលគាត់ពិបាកបត់ជើងឬដងបាក់គាត់បត់ជើងអត់អស់មានខ្លាញ់នៅក្បាលពោះគាត់ធាត់គាត់ចង់ស្រកគីឡូស្រកក្បាលពោះគឺប្រើតើណាផ្លែឈើនេះធានាជូនសុខភាព8ម៉ោងទេក្នុងការប្រើប្រាស់និងទទួលបានសុខភាពគឺស្រួលបត់ជើងរបៀបញ៉ាំសម្រាប់អ្នកដែលគាត់គាត់ចង់ថែរៀងមួយថ្ងៃមកចប់ក្រោយពេលបាយដែលគាត់រៀបគេងណាញ៉ាំហើយដាក់ទឹកមកកៅផងសម្រាប់អ្នកដែលគាត់ចង់ស្រកគីឡូញ៉ាំព្រឹកមួយល្ងាចពីរក្រោយបាយកន្លះម៉ោងហើយញ៉ាំទឹកក្តៅឧណ្ហៗមួយកៅនឹងសម្រាប់អ្នកដែលគាត់ចង់វាថាឲ្យការបត់ជើងស្រួលគាត់អាចញ៉ាំ2ថ្ងៃមកកញ្ចប់ក៏បានដែរអញ្ចឹងក្នុងមកប្រអប់ធំនេះតម្លៃ25ដុល្លារមាន30កញ្ចប់តូចបងប្អូនទិញ3កញ្ចប់ឡើងទៅគឺនឹងទទួលបានការបញ្ចុះតម្លៃហើយសម្រាប់អ្នកដែលគាត់ចង់ខ្លះជាតំណាងចែកចាយដណ្ដប់ផ្លែឈើពីខាងក្រុមហ៊ុនលោកគ្រូស៊ូសេងហួរគឺគាត់ទិញចាក់ពី10ប្រអប់នឹងទទួលបានតម្លៃចូលជាសមាជិកលក់មានតម្លៃពិសេសជូនអញ្ចឹងសូមតាក់ទងមក inbox page ក៏ដូចជាលេខទូរស័ព្ទនៅក្នុង page ដើម្បីសួរព័ត៌មានបន្ថែមថ្ងៃនេះមានខ្ញុំមានប្រម៉ូសិនជាច្រើនសម្រាប់ប្រធានក្នុងក្រុមហ៊ុនលោកគ្រូសុបារាស៊ូសេងហួរគឺមានប្រម៉ូសិនពិសេស1ថែម2 2ថែម4នឹងមានតាំងពីស្រាសុបារាមេឃេសារាយសម្បត្តិ SPIRULINA មានសុបារាមេឃេ100គុណតំណផ្លែឈើសម្បូរដល់ការបត់ជើងស្រកគីឡូស្រកក្បាលពោះមានតែសុខភាពកាហ្វេសុខភាពគឺយើងមានប្រផលជាច្រើនហើយពិសេសគឺក្រុមហ៊ុននឹងធ្វើការបន្ថែមប្រម៉ូសិនជាច្រើនទៅដល់បងប្អូនលើកទឹកចិត្តទាំងអតិជនចាស់និងអតិជនថ្មីដើម្បីឲ្យបងប្អូនកាន់តែទទួលបានអត្ថប្រយោជន៍ច្រើនខាងក្រុមហ៊ុនរួមទាំងគុណភាពនិងតម្លៃក្រុមហ៊ុនសូមធានាជូនគាំទ្របទផលខ្មែរសូមគាំទ្រដល់ក្រុមហ៊ុនលោកគ្រូអសន្តបារាស៊ូសេងគួរជូនពរបងប្អូនមានសុខភាពល្អនិងជាពីជំងឺគ្រប់គ្រងគ្រួសាររកទទួលទានបានគ្រប់គ្រប់សត្វបរានគុណទាំងប្រភេទចំណាំងឈើនិងប្រភេទស្រាគឺមានអត្ថប្រយោជន៍យ៉ាងខ្លាំងគឺសម្រាប់ជួយទៅដល់សុខភាពលោកអ្នកដែលអត់មានកូនជួយឲ្យលោកអ្នកមានកូនតាមប្រាថ្នាក្នុងរយៈពេលកន្លងខែទៅខែនោះបានដំណឹងល្អយ៉ាងពិសេសហើយមិនត្រឹមតែប៉ុណ្ណោះអត់ជួយកែរោគទូទៅដូចជារឺដងបាតក្នុងផ្អែមសម្លាក់លើសឈាមខ្លើមតិចតឹករបេងសួតផ្លាប់មួយចំនួនខ្លួនលើសឈាមរ៉ាំរ៉ៃទឹកនោមផ្អែមទឹកនោមប្រៃគឺយើងពិតជាអាចជួយលោកអ្នកបានក្តីសង្ឃឹមចុងក្រោយតែមួយទឹកមានសារៈប្រយោជន៍ណាស់សម្រាប់ជីវិត 75% បើលោកអ្នកមិនបានហូបទឹកដែលជួយសុខភាពសូមកុំហូបទឹកដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពហូបទឹកដែលមានជាតិរ៉ែនិងអុកស៊ីហ្សែនគឺជាទឹកដែលជួយព្យាបាលជំងឺកាន់តែងាយស្រួលលោកអ្នកអាចផលិតទឹករ៉ែហូបខ្លួនឯងនៅផ្ទះបានចំណេញទាំងពេលវេលានិងថវិកាមិនចាំបាច់ដាំទឹកហូបមិនចាំបាច់ទិញទឹកសុទ្ធមិនចាំបាច់ប្រើភ្លើងលោកអ្នកគ្រាន់តែតបជួបជាមួយនឹងប្រព័ន្ធទឹកស្អាតជាការស្រេច6ខែទើបធ្វើការដូរតម្រង់ជីម្ដងពិតជាចំណេញមែនតើទឹកត្រូវបានហូបកាត់ច្រោះបំពង់5ដែលនាំឲ្យទឹកខ្លាចជាទឹកដែលមានប្រយោជន៍និងសារៈសំខាន់បំផុតសម្រាប់សុខភាពនិងគ្រប់ទូសាលោកអ្នកប្រើប្រាស់ដោយសេរីដាំស្លោហូបចុកនិងប្រើប្រាស់គ្រប់តម្រូវការមានលោកនៅក្រុមហ៊ុនលោកគ្រូស៊ូសេងហួរនិងតំណាងចែកចាយទូទាំងប្រទេសតម្លៃពិសេសត្រឹមតែ $150ដុល្លារក្នុងមួយគ្រឿងនឹងបន្ថែមជូនជាមួយនឹងតម្រងមួយឈុតលោកអ្នកអាចធ្វើការតំណាក់តំណងទិញតាមរយៈផេកតឬក៏អាចតាក់ទងលេខទូរស័ព្ទនៅខាងក្រោមនេះម៉ាស្សាសារាយសមុទ្រ SPIRULINA គេហៅថា SPIRULINA Powder អញ្ចឹងវាជាផលិតផលសារាយសមុទ្រទឹកភេទម្សៅយើងផលិតមកនេះវាស្រួលក្នុងការប្រើប្រាស់ឆុងជាហូបក៏បានយកមកលាយទឹកលាបមុខក៏បានដែរយើងធ្វើជាម៉ាស់ឬក៏ស្ក្រាប់
សារាយសមុទ្រស្ពីរ៉ូណាធម្មជាតិសត្វហូបក៏បានលាបក៏បានគឺវាពិតជាធម្មជាតិពិតៗដែលវាអត់ធ្លាប់មាននៅក្នុងពិភពគ្រឿងសម្អាងគឺទានាបានថាធម្មជាតិអត់មានផលប៉ះពាល់ទេណាអ្នកដែលចូលចិត្តផាត់មុខរាល់ថ្ងៃឬក៏គាត់ត្រូវការតម្រូវការផាត់មុខរាល់ថ្ងៃប្រើម្សៅប្រើអីយូយូគីមីវាស្ដារស្បែកមុខវាប៉ះពាល់ដល់ស្បែកមុខវាអាចស៊ីមុខស៊ីអីចឹងទៅចាអញ្ចឹងដើម្បីជៀសវាងបញ្ហាអស់ទាំងនេះឬក៏មានបញ្ហាកើតមុនសម្រាប់អ្នកដែលមិនទាន់កើតមុនកាលណាមុខយើងត្រូវតលីដីត្រូវអីទៅឬក៏ត្រូវកម្ដៅខ្លាំងគឺវាមានបញ្ហាដែរឡើងក្រហមឡើងអីត្រូវតលីដីវាកើតទៅជាមុនកាលណាយើងលាងសម្អាតអស់ស្អាតអញ្ចឹងមានម្សៅស្ពីរ៉ូណានៅក្នុងផ្ទះណាដូចមានម៉ាស់ឬក៏ scrap ស្ពីរ៉ូណានេះមុនគេងយើងដួសចេញពីកំប៉ុងហ្នឹងមកល្មមមកទុកមកលាយទឹកដោះគោឆៅលាយជាមួយម្សៅក្បាលល្មៀតលាយមួយទឹកខ្មុំបន្តិចហើយមានរ៉ៃប្រេនដូចបានប្រាប់អញ្ចឹងយករ៉ៃប្រេនមកច្របាច់ចូលមកតំណក់ពីតំណក់អញ្ចឹងទៅយកមកលាបលើមុខរាល់ថ្ងៃមុនគេងលាបទុកឲ្យវាស្ងួត15នាទីលាងមុខចេញមិនបាច់លាងនឹងសាប៊ូទេពេលដែលងូតទឹកដោះមុខជាមួយនឹងហ្វូមលាងមុខសាប៊ូលាងមុខហើយចាំបិទស្ពីរ៉ូណាហើយលុបជាមួយទឹកធម្មតាទៅទានាបានណាស្បែកមុខនឹងឃើញភ្លឺថ្លាភ្លាមៗបតឹងស្បែកមុខគឺស្បែកមុខគឺយើងតឹងភ្លឺរលោងអ្នកមានបញ្ហាជ្រួញដកខ្មៅក្រោមកន្ទុយភ្នែកក្រោមភ្នែកគឺវាជួយបញ្ហានេះបំបត្តិម្ដងទីដងទីអ្នកមានបញ្ហាមុនបើមិនទាន់កើតមុនវាការពារមិនឲ្យកើតមុនព្រោះកាលណាយើងបិទរងថ្ងៃទៅគឺវាបឺតយកអាជាតិតលីដីគីមីនៅលើមុខទាំងប្រមាណបឺតចេញទាំងអស់ដើម្បីផ្សះនៅលើមុខណាញ៉ាំចូលក្នុងខ្លួនណាប្រភេទក្រពញ៉ាំវាផ្សះខាងក្នុងអាម្សៅនេះវាលាបខាងក្រៅឲ្យឆាប់ជាអ្នកមានបញ្ហាមុនហើយវាជួយព្យាបាលម្ដងបន្តិចម្ដងបន្តិចសម្បិតតែស្នាមមុនជួមក៏វាជួយនេះជួមឈាមជួមអីញ៉ាំខាងក្នុងព្យាបាលខាងក្រៅទៀតអញ្ចឹងប្រសិទ្ធភាពលឿនណាស់ណាម្សៅស្ពីរ៉ូណានេះមានតបៅយកម្សៅ100លើតបៅក៏បាត់ណាមានបញ្ហាឈឺថ្មិញតបៅគ្រប់ប្រភេទតបៅល្មមនៅលើស្បែកលក្ខស៊ីស្បែកលាបទឹកលាបក៏ប៉ាកែសម្បិតតែអ្នកជ្រុះសក់តែគាត់ជ្រុះសក់គាត់តប៉ែយកម្សៅនេះយកមកលីទឹកមកយកមកលាបលើកន្លែងតបន់តប៉ែទៅដុសសក់ញ៉ាំហើយលាបណាឆុងទឹកញ៉ាំក៏បានឬក៏ទុកលាបទុកអីក៏បានញ៉ាំជាក្របគាត់លាបលើកន្លែងសក់តប៉ែហ្នឹងដុសសក់យកលាបយកកុលកុលសក់ធ្វើឲ្យសក់ហ្នឹងដុសមកល្អជាបាបញ្ហាសក់ខូចខូចរសារលេងពណ៌សក់ច្រើនគៀបកັບច្រើនអីចឹងណានិយាយថាប្រយោជន៍វាច្រើនមែនតើស្ពីរ៉ូលីណានេះអញ្ចឹងបងប្អូនកុំភ្លេចណាស្ពីរ៉ូណាប្រភេទម្សៅនេះគឺល្អខ្លាំងមែនតើកូនតូចៗតើគាត់អត់ចង់ញ៉ាំស្ពីរ៉ូណាក្របឆុងទឹកឲ្យគាត់ញ៉ាំទៅល្អណាស់សម្រាប់សុខភាពអត្ថប្រយោជន៍ច្រើនមហាសាលម្សៅស្រាយសម្រាប់ស្ពីរ៉ូលីណាដូចង់លម្អិតវាអញ្ចឹងទៅឲ្យមួយកប៉ុងនេះមាន100ក្រាមមួយកប៉ុង11ដុល្លារតម្លៃវាមកទិញមួយខ្លង100ក្រាម11ដុល្លារទិញ3ខ្លងថែមជូនខែ1បាន4ខ្លងទិញ5ខ្លងខែ2បាន7ខ្លងបងប្អូនទិញ10ខ្លងខែ7ខ្លងអញ្ចឹងបាន17ខ្លងទិញ20ខ្លងខែជូន5 10ខ្លងអញ្ចឹងសរុបបានដល់35ខ្លងណាអញ្ចឹងទិញច្រើនការថែមជូនច្រើនតម្លៃចុះតាមនឹងបងប្អូនអាចយកទៅលក់យកអីបានណាតម្លៃសមរម្យ100ក្រាមចុះអង្គសមបើយកមកលាបតាមមុខអីតិចតួចទេគឺប្រើបានយូរណាស់ម្សៅស្ពីរ៉ូណានេះបើកមកហត់ទៅក្លិនសារាយសុខស្អាតហ្មងណាក្លិនសារាយនៅសមុទ្រសុខស្អាតតែម្ដងនេះហើយចង់ជំរាបថាអាក្របនឹងម្សៅដូចគ្នាទេគ្រាន់តែនេះយើងកំងមកឲ្យពីរោមចាក់ឲ្យគាត់កិនឲ្យជាម្សៅអញ្ចឹងមុននឹងចេញជាក្របគឺវាមកជាម្សៅសិនហើយបានគេផលិតទៅជាក្របផ្សេងអញ្ចឹងដូចគ្នាណាអ្នកមានក្របអ្នកមានស្ពីរ៉ូណាប្រភេទក្របចង់យកវាទៅប្រើឲ្យងាយស្រួលយកវាទៅកិនក៏វាដូចគ្នាដែរកិនជាមួយម៉ាស៊ីនទឹកក្លុកយើងហ្នឹងទៅជាស្ពីរ៉ូណាម្សៅដូចគ្នាប្រើបានដូចគ្នាអត់បញ្ហាណាបងប្អូនកុំភ្លេចសួររកស្ពីរ៉ូណាប្រភេទម្សៅឧបត្ថម្ភធំដោយលោកគ្រូឱសថបុរាណស៊ូសេងហួរមានលោកឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទឱសថបុរាណ5ទ្វីបម៉េងហេង100គុណផ្សំពីវត្ថុធាតុដើម1000មុខព្យាបាលស្លាប់មួយចំហៀងខ្លួនខ្សោយផ្លូវភេទអត់កូនទឹកនោមផ្អែមលើសឈាមឈឺសន្លាក់ដៃជើងមហារីកគ្រប់ប្រភេទជួយឲ្យអាយុវែងរឹងមាំមិនងាយឈឺសាច់ចាំក្មេងជាងវ័យនិងជំងឺទូទៅគ្រប់ប្រភេទទៀតមិនឈឺក៏ប្រើបានដើម្បីការពារទុកមុនសហការឧបត្ថម្ភដោយប្រព័ន្ធសើចរបស់ YouTube និង V ពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀតចាសូមជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំគឺជាតំណាងចែកចាយរបស់លោកគ្រូអសបរានស៊ូសេងហួរដែលមានលក់ជាមួយនឹងអសបរាននិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅទីរួមខេត្តសៀមរាបសម្រាប់បងប្អូនដែលចង់តាក់ទងសួរព័ត៌មានបន្ថែមសូមតាក់ទងមកកាន់លេខទូរស័ព្ទ097 4904 069 2
095 grade 2 91ចា៎មានខ្ញុំតំណាងចែកចាយឱសថបុរាណលោកគ្រូស៊ូសេងហ៊ូមានលក់អាហារបំពន់និងឱសថបុរាណគ្រប់ប្រភេទមានទីតាំងនៅភូមិត្រង់ភូមិបលាំងស្រុកបារាយខេត្តកំពង់ធំខ្ញុំជាតំណាងចែកចាយធំរបស់លោកគ្រូឱសថបុរាណស៊ូសេងហ៊ូមានលក់ឱសថបុរាណនិងអាហារបំពន់គ្រប់មុខសាខាក្រុងសួងខេត្តត្បូងឃ្មុំទីតាំងស្ថិតនៅទល់មុខផ្សារសួរជារៀបសួរអ្នកខ្ញុំធីតាជាសាខារបស់លោកគ្រូឱសថបានសួរសេងហួរដែលមានលក់ឱសថបរិញ្ញនិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅផ្ទះលេខ 76C ផ្លូវ 36 សុនីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញ